ចង់បានស្រីខំបាក់គូស្នៅដៃលេីរកទុំពោស្វែងរកមិត្តអូយខ្ញុំរកឃើញហើយធ្វើឲ្យខ្ញុំតាក់ចិត្តចង់ខលទៅឆាប់ឆាប់រកនាងលយមែនលេងលយមែនលយមែនលេងលយមែនពេលដែលខ្ញុំខលទៅក្នុងចិត្តសែនអូភ័យស្រីឆ្លើយប្រាប់នាងឈ្មោះទីទីហើយរកខ្ញុំគណាត់សុំជួបនៅស្ងាត់ស្ងាត់នាងឆ្លើយប្រាប់យ៉ាងឆាប់អូខេម៉ោង5ល្ងាចនេះជួបគ្នាម៉ោង5ជួបគ្នាឯខ្ញុំមកតាំងម៉ោង12មកពីថ្ងៃខំមកពីថ្ងៃមកចាំស្រីគឺនៅត្រង់នេះម្លេចមិនឃើញឈោវីអូនមកមកពីថ្ងៃខំមកពីថ្ងៃមកចាំស្រីគឺនៅត្រង់នេះម្លេចមិនឃើញឈោវីអូនមកតែខ្ញុំខត់ទៅក្នុងចិត្តសែងអូភ័យស្រីឆ្លើយប្រាប់នាងឈ្មោះទីទីហើយរកខ្ញុំគណាត់សុំជួបនាងស្ងាត់ស្ងាត់នាងឆ្លើយប្រាប់យ៉ាងឆាប់អូខេម៉ោង5ល្ងាចនាងជួបគ្នាម៉ោង5ជួបគ្នាឯខ្ញុំមកតាំងម៉ោង12មកពីថ្ងៃខំមកពីថ្ងៃបងចាំស្រីគឺនៅត្រង់នេះលេចមិនឃើញឈោវីអូនមកមកពីថ្ងៃខំមកពីថ្ងៃបងចាំស្រីគឺនៅត្រង់នេះម្លេចមិនឃើញឈោវីអូនមកពីថ្ងៃខំមកពីថ្ងៃបងចាំស្រីគឺ